បាទសូមលំអរកាយគ្រប់ជ្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាដែលចូលចិត្តតាមដាននៅតម្រុយឆ្នោតយួនជាប្រចាំថ្ងៃជាមួយនឹងខ្ញុំបាទ admin បាទបងប្អូនយើងសម្រាប់ថ្ងៃទី18នេះគឺ admin មកទៀតហើយបងប្អូនយើងមកទៀតហើយមកទៀតហើយណាបាទបងប្អូនយើងទាំងគ្នាមុននឹងយើងឈានចូលមកកាន់នៅតម្រុយថ្ងៃទី18យើងមកមើលនៅតម្រុយរបស់យើងថ្ងៃទី17សិនបាទហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលចូលចិត្តនៅតម្រុយដែល admin ចែកជូនទៅដល់បងប្អូនយើងបាទក៏កុំភ្លេចឲ្យមេដៃក៏ដូចជាបងប្អូនយើងដែលមិនទាន់បានចុចជាវក៏កុំភ្លេចចុចជាវផងណាហើយ admin ក៏សូមបញ្ជាក់ដែរបងប្អូនយើងបានលេងតិចតិចបានហើយព្រោះអីវាគ្រាន់តែជាតម្រុយនោះទេបងប្អូនយើងវាមិនមែនជាលេខច្បាស់នោះទេបងប្អូនណាចឹងវាគ្រាន់តែជាតម្រុយបងប្អូនយើងទស្សនាហើយគឺបងប្អូនយើងអាចពិចារណាតាមនឹងបាទគិតគូរយើងយើងយើងរៀនមើលជាមួយនឹង admin អញ្ចឹងណាបងប្អូនយើងបាទបងប្អូនយើងពេលខ្លះយើងក៏តាមចិត្តយើងខ្លះទៅបងប្អូនយើងដែរបាទឥឡូវនេះយើងចូលមកមើលនៅតម្រុយយើងបាទតម្រុយរបស់យើងគឺយើងចូលបានច្រើនថ្ងៃទី17នេះយើងចូលអូសក៏យើងចូលម៉ោង4ម៉ោង6យើងចូលបានទាំងអស់ណាលេខត្រេងក៏ចូលដែរបងប្អូនឥឡូវនេះយើងមកមើលនៅការផ្ទៀងផ្ទាត់ទាំងអស់គ្នា84បងប្អូនយើងណាអូ admin ច្រឡំតារាងចាំតិចបងប្អូនយើងណាបាទមិនចេញ84ទេ admin ចឹងតើយ៉ាប់មែនហ្នឹង admin ជាស្រ័យបងប្អូនយើងណា admin ច្រឡំច្រឡំតារាងច្រឡំតារាងហើយបាទនេះដឹងយកមកតាំងពីថ្ងៃណានេះបងប្អូនយើងបាទគឺចេញ33 33ចេញ2ប៉ុស្តិ៍ណា33 99 58យើងចូលខ្ទង់អូន58 admin ឲ្យ57ចេញ58បងប្អូនយើងហើយអឺសម្រាប់ម៉ោង6យើងមកមើលដល់ម៉ោង6ទាំងអស់គ្នាបងប្អូនយើងម៉ោង6យើងចូល46បងប្អូនយើងណាចូល46ប៉អាទៀតអញ្ចឹងម៉ោង6យើងចូលលេខត្រេងហើយម៉ោង4យើងចូលខ្ទង់អូសបងប្អូនយើងណាហ្នឹងហើយប៉ប3ចេញ45ទៀតហ្នឹងចេញ46ចូលទៀតបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនយើងទាំងអស់គ្នាអញ្ចឹងគឺមានតែប៉ុណ្្នឹងទេថ្ងៃនេះមានអត់និយាយឲ្យបានក្បោះក្បាយក៏ដូចជាមានការបញ្យល់ទេបាទដោយសារ admin មានបញ្ហាសុខភាពបន្តិចបន្តួចបងប្អូនគឺអឺក្តៅមុខក្តៅមាត់ក្តៅមុខក្តៅមាត់ហើយឈឺកបងប្អូនបើនិយាយអត់ច្បាស់បងប្អូនយើងសូមអធិស្ឋានបងណាបងប្អូនយើងទាំងគ្នាឥឡូវនេះចូលមកកាន់នៅតម្រុយថ្ងៃថ្មីបងប្អូនយើងទាំងអស់គ្នាបាទក៏កុំភ្លេចឲ្យមេដៃក៏ដូចជាចុចជាវនៅ channel ថ្មីបែប admin ណាអានេះកូន channel បងប្អូនយើងចុចជាវនៅកូន channel បែប admin ម្នាក់មួយផងដើម្បីឲ្យវាអាចคล้ายទៅជាមី channel បានអាចคล้ายទៅជាមី channel ម្ដងបងប្អូនយើងណាអឺបងប្អូនយើងទាំងអស់គ្នាអញ្ចឹងអឺយើងចូលមកកាន់នៅតម្រុយថ្ងៃថ្មីទាំងអស់គ្នាបាទបងប្អូនយើងទាំងអស់គ្នាជូនពរបងប្អូនយើងឲ្យមានលៀបមានជ័យជាមួយនឹង admin ទាំងអស់គ្នាតោះអឺចិត្តបងប្អូនគឺមានចិត្ត78 78 74ហើយនឹងហើយនឹង20 22 20ទៀតនោះគឺ29យក29ណាបងប្អូនយើងលេខធំលេខធំរបស់យើងគឺ156 257បងប្អូនយើងណាខ្ តុងអូ បាទ តុងអូ យើងអូចិត្តបងប្អូន យើងអូចិត្តទៅហ្នឹងហើយបងប្អូន។ សម្រាប់ថ្ងៃទី18 គឺមានតែប៉ុណ្្នឹងឯង បាទ បងប្អូនយើងទាំងអស់គ្នា។ ហើយបាទ ថ្ងៃនេះបាទ សូមអធិស្ឋានផងបងប្អូនណា មាននិយាយបានក្បោះក្បាយទេណា។ អញ្ចឹងតម្រុយគឺមានតែប៉ុណ្្នឹងទេ បាទ បងប្អូនយើងទាំងអស់គ្នាអាចយកទៅផ្សងសំណាងនៅថ្ងៃថ្មី ថ្ងៃទី18បានបងប្អូន ខែ7ណា ហ្នឹងហើយ។ ចឹងអត់មាន មានតែប៉ុណ្្នឹង ក៏សូមលំអរកាយគោរពជម្រាបលាពុកម៉ែបងប្អូន អ៊ំពូមីង លោកយាយលោកតាទាំងអស់គ្នា។ ជូនពរហេងហេងបងប្អូនណា កុំភ្លេចឲ្យមេដៃអត់មានម្នាក់មួយផងណា។ អរគុណច្រើនទាំងអស់គ្នា បាទ ជម្រាបលា បាយបាយ។